เรื่องสังสาร14ថ្ងៃពេលនេះខ្ញុំបានបើកកបុំយកកដោដាចេញទៅមានខ្សែភ្នែកកំពុងតែមើលមកខ្ញុំធ្វើឲ្យខ្ញុំអៀនផងភ័យផងអផងមកដល់សួនច្បារខាងក្រោយបានឃើញមេសាកំពុងតែឈរកាន់ផ្កាមួយបាច់រង់ចាំខ្ញុំតើនេះឬអារម្មណ៍ស្នេហាខ្ញុំមិនខ្វល់ទេទោះគ្មានអ្នកគាំទ្រខ្ញុំខ្ញុំត្រូវគាំទ្រខ្លួនឯងខ្ញុំក៏ដាច់ចូលទៅតម្រង់ទៅមេសាគេបានមើលរបស់នៅក្នុងដៃរបស់ខ្ញុំយ៉ានីកាន់អីនៅដៃគឺជាសំរូបថនដែលខ្ញុំបានសើទុកពីអ៊ីនធឺណិតដែលខ្ញុំគិតថានឹងយកមកឲ្យមេសាក្នុងថ្ងៃនេះអរគុណហើយយ៉ានីចិត្តបានមែនយ៉ានីខ្ញុំក៏មានរបស់មេសាស្រាប់តែលឺសំឡេងមនុស្សស្រីម្នាក់ហៅពីក្រោយខ្នងមេសាជាមនុស្សស្រីវ័យក្មេងស្រស់ស្អាតតែងខ្លួនស័ក្តិសមនឹងទាន់សម័យផ្ទៃមុខផាត់ម្សៅក្រហមព្រឿងព្រឿងមាត់លាបក្រែមពណ៌ផ្កាឈូកធំក្លិនទឹកអប់ក្រអូបប្រហាអូនមកវិញពីអង្ការទៅមកដល់រៀបគម្រោងមកជួបបងនៅក្នុងថ្ងៃវ៉ាឡេនតាញយ៉ាងម៉េចដែរតើនាងជាអ្នកណាខ្ញុំភ័យខ្លាំងណាស់ព្រោះក្រុមនឹងស្រុកកំពុងតែមើលមកខ្ញុំដូចជាឆាក់លខោនចុះផ្កាសម្រាប់អ្នកណាគឺសម្រាប់យ៉ានីសួស្តីយ៉ានីខ្ញុំអប៊ីបងមេសាបានផ្ញើរូបនាងឲ្យខ្ញុំមើលជាស្ថានភាពអ្វីឲ្យប្រកាន់ខ្ញុំមិនបានឆ្លើយតែបែរជាទៅមើលមុខមេសាតែអូនគិតថាគេនៅខាងក្រៅក្រាន់បាយជាងក្នុងរូបថនខ្ញុំក្រាន់បាយជាងក្នុងរូបថនខ្ញុំមើលទៅគេក្នុងកសែភ្នែកគួរឲ្យខ្លាញ់គឺថាយ៉ានីផ្កាកុលាបនេះខ្ញុំជូនយ៉ានីគឺចង់អរគុណដែលបានធ្វើរឿងជាច្រើនដើម្បីខ្ញុំតាមពិតទៅយ៉ានីមានចំណុចល្អជាច្រើនដែលអ្នកផ្សេងមើលរំលងខ្ញុំព្យាយាមតាំងអារម្មណ៍ខ្ញុំដឹងថាគេកំពុងតែចាំនិយាយពីអ្វីផ្ទៃមុខខ្ញុំកំពុងឡើងកម្ដៅសំឡឹងមើលទៅបាច់ផ្កាកុលាបដែលតំណាងឲ្យចិត្តស្មោះសរដែលគេកំពុងហុចមកឲ្យខ្ញុំខ្ញុំកិច្ចភ្នែកពីពួកគេតែតាមស្ដាប់សំឡេងមេសាបញ្ជាក់ថាគេកំពុងតែស្ដាយក្រោយនិងកំពុងតានតឹងក្នុងអារម្មណ៍ខ្ញុំមានមនុស្សដែលខ្ញុំស្រឡាញ់ហើយសំឡេងនោះដាក់ឲ្យខ្ញុំងើបមុខឡើងក៏ឃើញអាប៊ីប្តីក្បាលទៅលើស្មារបស់មេសាដោយមិនខ្វល់ពីអារម្មណ៍របស់ខ្ញុំសោះខ្ញុំស្រាប់តែលឺសំឡេងសាច់តិចតិចរបៀបហួសចិនប្រហែលជាខ្ញុំលេងជ្រុលបន្តិចហើយកុំខឹងនឹងខ្ញុំអីណានិយាយទៅយ៉ានីគឺជាមនុស្សល្អមែនតែនហើយខ្ញុំជឿថាថ្ងៃណាមួយប្រកាសជាមានមនុស្សល្អម្នាក់មើលឃើញពីតម្លៃរបស់យ៉ានីលក្ខណៈដែលខ្ញុំកំពុងសម្ដែងជាតួមនុស្សល្ងង់នេះប្រហែលជាធ្វើឲ្យអ្នកឈមមើលពេញចិត្តហើយមើលទៅនាងស្រស់នាងក៏ត្រូវហើយទទួលស្គាល់ទៅថាខ្ញុំចាញ់ហើយតែបើជ្រុលជាខ្មាស់គេទៅហើយខ្ញុំក៏ត្រូវតែនិយាយអ្វីខ្លះហើយខ្ញុំខំប្រឹងញញឹមទប់អារម្មណ៍និងតបទៅគេខ្ញុំដឹងថាសង្សារនឹងគ្នាគួរតែយ៉ាងម៉េចដែរពេលយប់មិនដែរនិយាយថារាត្រីសួស្តីព្រឹកឡើងមិនដែរទេដាស់មិនខ្វល់ថាធ្វើអ្វីខ្លះរាល់ថ្ងៃទៅមើលកូនតេងពតលីងកោការពីឈុតខ្ជាក់ខ្ជាយលុយគិតទៅមនុស្សយើងក្រៅពីមុខមាត់ស្អាតហើយថែមទាំងចេះសម្ដែងទៀតមិនក៏មិនទៅធ្វើជាតួកូនទេមិនបាច់ទេផ្កានឹងខ្ញុំមិនទទួលទេព្រោះខ្ញុំក៏អត់មានខូចខាតអីដែរតែខ្ញុំបានរៀនចេះច្រើនណាស់ពីល្ខោនមួយនេះខ្ញុំញញឹមសោះក៏ក្រក់ដាក់ពួកគេចឹងហើយណាខ្ញុំក៏មិនបានយំនៅចំពោះមុខពួកគេដែរខ្ញុំងាកខ្លួនដើរចេញដើរមិនបានប៉ុន្មានជំហានផងទឹកភ្នែកមួយដំណក់ក៏ស្រក់ចុះមកខ្ញុំជូតចេញភ្លាមកុំស្រក់ទឹកភ្នែកអីគ្មានអណត្តិទេខ្ញុំសរសើរខ្លួនឯងដែលរឹងមាំគ្រប់គ្រាន់អាចនឹងតតាំងស្ថានភាពបែបនេះបានមែនខ្ញុំពិតជារៀនសូត្របានច្រើនណាស់គ្មានអ្វីត្រូវស្ដាយទេគេគ្មានតម្លៃអីឲ្យខ្ញុំយំដោយសារគេទេគេយកខ្ញុំលេងសើចធ្វើឲ្យខ្ញុំឈឺចាំងខ្ញុំនឹងធ្វើឲ្យគេដឹងថាខ្ញុំជាអ្នកណាថ្ងៃនេះខ្ញុំមិនទៅរៀនទេខ្ញុំនាំនឹងលាក់មកលេងស្រុកកំណើតនៅខេត្តពោធិ៍សាត់ដឹងទេចេះតាមផ្លូវខ្ញុំយំមិនឲ្យអ្នកណាឃើញឡើយរឿងសង្សារ14ថ្ងៃចប់តែប៉ុណ្ណេះជួបគ្នានៅរឿងក្រោយទៀតសូមអរគុណសូមជម្រាបលាបាយបាយ